បាទសូមលំអោនកាយបាទក្រុមជម្រាបសួរពុកម៉ែបងប្អូនបាទកូនក្មួយបាទនៅក្នុងបណ្ដាញសង្គម Facebook បាទនិង YouTube ផងដែរបាទថ្ងៃនេះខ្ញុំបាទមានអុសត់31ប្រភេទទៀតឲ្យបាទដែលអាចជួយព្យាបាលនៅជំងឺក្រុនឈាមបាទពុកម៉ែបងប្អូនបាទជំងឺក្រុនឈាមបាទគឺជាជំងឺមួយបាទដ៏កាយសាហាវផងដែរប្រសិនបើយើងមានការព្យាបាលពុំតាន់ទេបាទនឹងអាចមានគ្រោះថ្នាក់ទៅដល់អាយុជីវិតផងដែរពុកម៉ែបងប្អូនណាបាទ បាននេះគឺជារោគជាតិបាអោសត់បាមួយប្រភេទបាដែលអាចជួយព្យាបាលនៅជំងឺក្រុនឈាមជាបាក់ធំបានពុកម៉ែបងប្អូនណាបាទអឺប្រសិនបាពុកម៉ែបងប្អូនបាទមានកូនចៅដែលក្តៅបាក្តៅពំឈប់បាក្តៅតិចក្តៅតិចសន្ទុបឲ្យមានសង្ស័យថាមានជំងឺក្រុនឈាមបាគឺយើងអាចប្រើរោគជាតិបាអោសត់នេះបាដើម្បីអឺជួយព្យាបាលបាជាបាក់ធំបាមុននឹងសង្គ្រោះបាយកទៅកាន់នៅ ទីប៉ែណាពុកម៉ែបងប្អូនណាបាទអាចនឹងជាដោយសារតែរោគជាតិអសត់មួយនេះក៏ជារោគជាតិអសត់ដែរពូកែបាននៅក្នុងការព្យាបាលជំងឺគ្រុនឈាមផងដែរពុកម៉ែបងប្អូនណាបាទអឺសម្រាប់ក្នុងសិភើរោគជាតិអសត់កម្ពុជាយើងបានលោកបានសរសេរបញ្ជាក់ប្រាប់ថាអឺ អត្ថប្រយោជន៍និងគុណប្រយោជន៍នោះគឺមានច្រើនជាអាណិតណាស់ណាពុកម៉ែបងប្អូនបាទការព្យាបាលនោះគឺយកផ្លែខ្ចីបាទបាទព្យាបាលជំងឺលាប់កញ្ជ្រិលបាទដោយយកចន្ទលែន7ដាក់ក្នុងផ្លែដូងដុត ពូតយកទឹកទទួលទានណាពុកម៉ែបងប្អូនការលប់ជំងឺកញ្ជ្រឹលបាទស្រកៃសាញជាបាល់ណែនត្រូងឲ្យចេញទឹកដោះឈឺស្ពឹករមួលក្រពើបាទដល់យកមេឃម៉ូនរុក្ខជាតិមេឃម៉ូនណាពុកម៉ែបងប្អូនបូកជាមួយនឹងសាញណនងនឹងឲ្យបូកជាមួយនឹងថ្នាំចិនឆែដែលមានឈ្មោះថាឆេងកៅណាពុកម៉ែបងប្អូនបាទដើម្បីព្យាបាលនៅជំងឺបាទណែនត្រូងបាទឲ្យចេញទឹកដោះ ឈឺស្បករបួលក្រពើណាពុកម៉ែបងប្អូនណាបាទហើយស្លឹកបាព្យាបាលក្អមមួនកដៅខ្លួននិងគ្រុនឈាមអញ្ចឹងគ្រុនឈាមគេប្រើស្លឹកណាពុកម៉ែបងប្អូនណាបាទនៅក្នុងសិភៅរុកជាតិឱសថហ្នឹងគេឲ្យយកស្លឹកដងងហ្នឹងស្រស់ចំនួនពី30ទៅ60ក្រាមបុកជាមួយនឹង ជួងបងបាទបົດជាមួយនឹងជួងប៉ុនរាមដៃ7ដុំពូតយកទឹកលាយស្ករបន្តិចឲ្យទទួលទានណាពុកម៉ែបងប្អូនបាទជំងឺក្រូនឈាមនៅក្នុងសេភើបាទក្របជាបាលជំងឺក្អកមាន slash prune បញ្ចុះទឹកនោមឬរលាកច្រមុះ នេះសម្បោរវัวតែជាដើមណាពុកម៉ែបងប្អូនតែដើមដងនឹងហ្នឹងជាវัวបានអឺជាបានជំងឺឈឺខ្នងក្អករលាកច្រមុះរលាកតងសួតណាពុកម៉ែបងប្អូនណាបានផ្នែកប្រើប្រាស់មានផ្លែអឺស្រកៃសាញ់ស្លឹកក្រព ឬដើមបាទគឺអឺសឹងតែទាំងមូលទៅឲ្យពុកម៉ែបងប្អូនបាទគឺផ្នែកប្រើប្រាស់នោះគឺច្រើនណាស់ទៅឲ្យបានហើយកម្រិតនឹងរបៀបប្រើប្រាស់រុក្ខជាតិក្រៀមប្រើពី5ទៅ10ក្រាមក្នុងមួយថ្ងៃកន្លែងดำដោះគេดำជាបន្លែណាពុកម៉ែបងប្អូនបាទតាមប្របងផ្ទះអឺឬក៏ចំការដីទួលណាផ្សេងផ្សេងពុកម៉ែបងប្អូនពជាកសិករយើងលោកច្រើនតែดำ តាមផ្ទះដើម្បីជាបន្លែបានឃើញថាអត្ថប្រយោជន៍និងសព្ពគុណនេះគឺច្រើនជាងថ្ងៃនេះខ្ញុំសូមលើកយកតែចំណុចសំខាន់នៃផ្នែកជំងឺក្រុនឈាមអឺតាមក្បួនបូរាណដែលលោកគ្រូរបស់ខ្ញុំបាទលោកបានប្រាប់មកបង្កប់មកនៅក្នុងពិធីនៃការធ្វើនៃការប្រើប្រាស់ដើម្បីព្យាបាលនៅជំងឺក្រុនឈាមណាពុកម៉ែបងប្អូនណាបាទ បាទវិធីប្រើបុកលាយទឹកដងរួចយកអស់មួយកំណាត់កំពុងឆេះមកឧបកិច្ចបាទយើងឧបកិច្ចទៅពុកម៉ែបងប្អូនបាទអស់ដែលយើងដុតហ្នឹងពុកម៉ែបងប្អូនបាទអឺឧបកិច្ចថាលោកគ្រូបាទលោកគ្រូឆ្នាំបកែជាបាលជំងឺក្រូនឈាមនេះសូមឲ្យផឹកទៅពេលណាសូមឲ្យត្រជាក់ដូចអង្កត់ភ្លើងនេះអញ្ចឹងដែរយើងឧបកិច្ចរួចហើយយើងយកអង្កត់ភ្លើងទៅចលក់ចូល ទៅក្នុងទឹកដងដែលយើងបុករួចស្អាតហើយពុកម៉ែបងប្អូនណាបាទយើងយកទៅចលួឲ្យនៅក្នុងទឹកនឹងទៅរួចហើយត្រង់ទទួលទៀនទៅនឹងបានជាដូចចិត្តក្តីប្រាថ្នាបាទនៅត្រង់ចំណុចនេះដែរក៏ខ្ញុំសូមអធិស្ឋាននឹងខន្តីទៅដល់ពុកម៉ែបងប្អូនមួយចំនួនដែលលោកមិនបានជឿនឹងការឧបក័យក៏សូមខន្តីនឹងអភ័យទោសផងដែរបាទសូមអរគុណ អរគុណបាទជាចុងក្រោយក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនកូនក្មួយដែលតែងតែគាំទ្របាទនៅឆានែលរបស់ខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនបាទរស់ស៊ីទទួលទានមានបានបាទជាផុតអំពីជំងឺរោគាពីទាំងឡាយបាទសូមអរសូមពុកម៉ែបងប្អូនបាទគុំភ្លេចជួយចុច subscribe និងរូបកណ្ដឹងបាទដើម្បីទទួលបានរាល់វីដេអូថ្មីៗពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា